Nina akan ada yang mencintai. Akan. Robusta Tekminpel ឈ្មោះបានមែនទេ Panadol Extra សំពី Paracetamol និង Caffeine ហើយមានអានុភាពបន្ធូរការឈឺចាប់ខ្លាំងជាងParacetamolធម្មតាដល់ទៅ 37% Panadol Extra មានអានុភាពបន្ធូរការឈឺចាប់ខ្លាំងជាងParacetamolធម្មតាដល់ទៅ 37% សូមអានការណែនាំដោយប្រុងប្រយ័ត្នមុននឹងប្រើ